誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙魔，線索的天網蓋塵得知離開消失感覺，留下愛遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多，如若在觸碰之後一切掠過，留着千絲的思緒片段零落，願望仿似這樣蒸發未覺，微妙分析揭示結果，如若再出錯之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。នេះគឺការអនាថានទៅมันអាចច្រានចោលការជាប់ពាក់ព័ន្ធពួកលោកនឹងការស្លាប់ទេដូច្នេះតាមវិន័យពួកលោកមិនអាចចូលរួមក្តីសង្កេតមើលនេះបានឡើយបើមិនចង់ឲ្យមានរឿងត្រៀមលុយ 100000 អ្នកឃើញហេតុការណ៍នេះចង់ ចាំម្នាក់ទៀតឯងសេចក្ដីនោះម្នាក់នេះប្រហែលជាអ្នកឃើញហេតុការណ៍ច្បាស់ណាស់គឺលោកកាត់ចិត្តលុបលុនសម្រាប់មនុស្សផ្លន់ប្រន់ទៅវាយមិនបានសម្រាប់ទេមានពលរដ្ឋជាច្រើនដែលញ៉ាំអាហារពួកលោកហើយមិនស្រួលខ្លួនសង្ស័យថាពលចំណីពួកយើងត្រូវបិទកន្លែងលោកបណ្ដោះអាសន្ន ធ្វើពុតអីទៀតស្លាប់ហើយនឹង បើខ្លាំងនិយាយទៅ មានអីមិនហ៊ាននិយាយស្រីចង្រៃផ្កាយដុសកន្ទុយ ល្អម៉ាក់ខ្ញុំពោលចំណេះដោយសារតែញ៉ាំអាហារនៅភោជនីយដ្ឋានកូនអ្នកដូច្នេះគេកុំសម័យថារស់ស៊ីបានទៀតឲ្យសោះមិនអញ្ចឹងខ្ញុំមិនឈ្មោះម៉ាក់គឺអ៊ីងទេឈប់ឆ្លោះគ្នាទៅ គឺពួកគេមករករឿងទេ គូអ៊ីនមិត្តភក្តិឯងនៅទីនេះច្រើនណាស់បើឯងចង់ឆ្លោះមិនគួរឆ្លោះពេលនេះទេទៅផ្ទះវិញទៅ ស្រីកញ្ជ្រោងនេះដេញខ្ញុំទៅវិញអញ្ចឹងណា អ្នកណាស្រីកញ្ជ្រោងម៉ាក់ខ្ញុំគ្មានឈ្មោះឲ្យអ្នកហើយទេអ្នកហើយគាត់លោកស្រីមួយម៉ាត់ក៏វាមិនហួសហេតុដែរ ឈប់ឆ្លោះទៅ យ៉ាងម៉េចហើយអង្គុយសិនទៅ ធ្វើពុតឲ្យគេអាណិនការសម្ដែងឯងល្អយ៉ាងនេះបើខ្លាំងយំឲ្យចេញទៅ អូនឆ្លោះឆ្អែតហើយនៅអូនមិនខ្មាស់តែបងខ្មាស់គេមានការអីទៅផ្ទះវិញចាំនិយាយលូឡាស្អីនៅទីនេះមិនទៅទៀត ខ្ញុំទៅបើស្លាប់ពិតមែនហៅខ្ញុំឲ្យចូលរួមផងសូមជួយរំលែកទុក ចេញទៅ អ៊ំស្រី យ៉ាងម៉េចហើយ ប្រាប់កូនស្រីកុំឲ្យឆ្លោះ ម៉ាក់ចាំមិនហើយ ក្តៅខ្លួនជូនទៅពេទ្យសិនទៅ ទុកយូរយ៉ាងនេះទើបមកអាចមានរឿងដែរទេណោះ មិននេះសែមថាម៉ាក់ប្រហែលជាពោចំណីហើយបើត្រូវលេងកាពះគឺត្រូវការពេលយូរបន្តិចប៉ាកុំបារម្ភពេកអី ចិត្តចុះលោកពូសេមស្គាល់គ្រូពេទ្យនោះអ្នកមីងច្បាស់ជាមិនអីទេ អ្នកទាំងពីរមិនទាន់ញ៉ាំអីទេញ៉ាំអីសិនទៅ អរគុណ កុំទុកឲ្យឃ្លានចឹងអីមានកាយចាំទេមកខ្ញុំបានណាអរគុណបានមិនទេ ដឹកតាគូម៉ាក់ខ្ញុំចាំមិនហើយ តាមការពិនិត្យគឺមិនអីទេដោយសារមិញនេះអ្នកមានក្អួតផងរៀបផងដូច្នេះរៀងអស់ជាតិទឹកគ្រូពេទ្យលាងកាពះក៏រួចហើយកំពុងធ្វើបែបបត់សម្រាប់នៅពេល រួចអាចទៅផ្ទះវិញបាននេះមិនក៏ត្រូវសម្រាប់នៅ សុខ ពេល ភាពអ្នកមានខ្សោយពេកខ្លាចបាត់តេរីមិនទាន់ស្អាតរាលដាលណាមួយពិតសង្ស័យថាការពុលអាហារនេះគឺបណ្ដាលមកពីបាត់តេរីប្រូតេអ៊ីនដូច្នេះត្រូវពិនិត្យឈាមទើបបាន មិញនេះសូមទូផងអរគុណទាំងអស់គ្នាហើយ ដើមឡើយស្មានថាបានញ៉ាំស៊ុបជុំគ្នាហើយបែរជាទៅរំខានពួកលោកវិញ មិនអីទេសំខាន់គឺអ្នកមីងមិនអី តាមពិតខ្ញុំនឹងប៉ានៅទីនេះបានហើយទាំងអស់គ្នាទៅវិញទៅ អញ្ចឹងក៏បានពួយជាងទៅមុនហើយណាមានកាយរកពួយជាងបានគ្រប់ពេលអត់ត្រូវហើយភេសជ្ជៈនេះគួរតែអាចបំពេញជាតិទឹកបានអ៊ំស្រីគួរតែអាចញ៉ាំវាបាន អរគុណ មិនទេ អរគុណ មកហើយមកអង្គុយចុះមកម៉ាក់ម៉ាដាមម៉ាយ៉ាងម៉េចទៅហើយលាងកាពះរួចគួរតែមិនអីទេគ្រាន់តែត្រូវសម្រាប់នៅមន្ទីរពេទ្យប្រហែលថ្ងៃទៀតលោកពូនិងម៉ាដាមម៉ាមើលថែគាត់ហើយក ុំអាននិយាយពួកឯងមិនទាន់ញ៉ាំអីទេញ៉ាំអីសិនទៅ បានខ្ញុំធ្វើការជាមួយម៉ាដាមយូរមកហើយសូម្បីតែជាមួយជនសង្ស័យក៏គាត់មិនកាចដល់ម្លឹងដែរប្រកាសហើយត្រូវគេយកពាក្យផ្កាយដុសកន្ទុយមកប្រមាថនៅចំពោះមុខពួកយើងបែបនេះគាត់ច្បាស់ជាបាក់មុខបើខ្ញុំក៏ខ្លាចដែរ ខ្ញុំយល់ថារឿងនេះម្ដាយម៉ាចេះដោះស្រាយខ្លួនឯងហើយពួកយើងធ្វើសាកសីស្ងប់ស្ងាត់ទៅបានហើយ មែនហើយប៉ុន្តែសុំសួរមួយម៉ាត់ទៀតចុះមិញយើងនៅជាមួយម៉ាដាមគាត់មានប្រាប់ដំណើរដើមទងនៃពាក្យផ្កាយដុសកន្ទុយដែរទេ
មែនហើយតែរឿងនេះវាចាំមិនពេញទៅ ចាំបាច់សួរដែរស្រីម្នាក់ដែលឲ្យគេហៅថាផ្កាយដុសកន្ទុយគឺច្បាស់ជាវាសនាគេរឹងកាច់ប្តីហើយក៏អាចស្រីនោះនិយាយផ្ដេសផ្ដាស់ដែរកុំចេះតែទាយមិនមែនទេផោះតាងមានគ្រប់គ្រាន់ហើយតើមិនអញ្ចឹងម្ដាមល្អយ៉ាងនេះមិនក៏គ្មានអញ្ញ៉ា ជាកូនស្រីក្រៅបញ្ជីពេលនេះនៅស្ពីឈ្មោះអញ្ចឹងទៀតពិតជាពិបាកមែន ដូច្នេះទើបថានៅក្រោយខ្នងបរោះជោគជ័យគឺច្បាស់ជាមានមនុស្សស្រីម្នាក់តែនៅក្រោយខ្នងនារីជោគជ័យគឺមានតែស្នាមរបួស ទៅម្ដាមតែងធ្វើមុខកញ្ញឹងតាមពិតគាត់មានអតីតកាលដែលមិនរីករាយអញ្ចឹងសោះ ខ្ញុំឃើញនៅលើប៊ិចនេះមានឆ្លាក់ពាក្យថារីករាយខ្ញុំជឿថានៅពីក្រោយខ្នងប៊ិចនេះច្បាស់ជាមានរឿងរ៉ាវដ៏រីករាយមួយហើយ ម៉ាក់ភ្ញាក់ហើយម៉ាក់ខ្ញុំជួយគ្រា អលីងអូនយ៉ាងម៉េចហើយធូនតិចហើយនៅឈឺពោះដែរទី លែងឈឺហើយគ្រាន់តែហត់បន្តិច ហើយមកពីបងមិនល្អអបិនតែនិយាយថាបបលពៅនោះជាបង្អែមល្បីជាងគេបងក៏ចង់ឲ្យអូនសាកមើលតែបែរជាមាន គេ រឿង លក់អាហារមិនស្អាតធ្វើឲ្យភ្ញៀវញ៉ាំហើយឈឺមិនតេតទៅនឹងប៉ាទេគេទៅជាអ្នកបង្ករឿង អាបេនរ៉ូស៊ីក៏គ្រាន់តែចង់បានលុយគេក៏មិនចង់ឲ្យកើតរឿងអញ្ចឹងដែរជាគ្រួសារតែមួយកុំប្រកាន់អី មិននេះស្រីនោះថាពេលបនសັບម៉ាក់ហៅគេមកចូលរួមផងបើជាគ្រួសារតែមួយដាក់ទំនេរគ្នាអញ្ចឹង បងហ្វិនគ្រាន់តែបារម្ភពីបេនប៉ុណ្ណោះបើអ្នកមានរឿងនោះបដូរទៅជាឯងវិញម៉ាក់ប្រហែលជាកាចជាងបងហ្វិនទៅទៀតរឿងនេះបញ្ចប់ត្រឹមនេះចុះហា ម៉ាក់ពេលនេះមិនស្រួលខ្លួនហើយនៅគិតគូរចំនួនអ្នកដតីទៀតពេទ្យប្រាប់ថៃម៉ាក់សម្រាប់ឲ្យច្រើន ម៉ាក់ស្ដាប់សម្ដីឯងម៉ាក់នឹងសម្រាប់ភ្លាមតែឯងក៏ត្រូវស្ដាប់ម៉ាក់កុំប្រកាន់ច្រើន កូនស្រីម៉ាក់ចិត្តចង្អៀតដល់ម្លឹងផងខ្ញុំមិនល្ងងដល់ថ្នាក់ទៅខឹងដោយសារគេអញ្ចឹងទេ មែនហើយអបិនពួកយើងគឺឆ្លាតជាងគេអូនបាច់បារម្ភទីណា អូខេយល់ហើយអរគុណមានកាយចាំអាចចាំតែតងគ្នាទៀតណា មេធាវីថាយ៉ាងម៉េច គឺគ្មានអីទេគេថាជើងរកស៊ីគ្មានច្បាប់ត្រឹមត្រូវថែមទាំងរកឃើញបាតេរីដែលធ្វើឲ្យពុលនៅក្នុងអាហារតាមច្បាប់គឺត្រូវពិន័យប្រាក់ 50000 និងជាប់គុកកន្លះឆ្នាំហើយខ្ញុំគឺជាម្ចាស់ភោជនីយដ្ឋានត្រូវទទួលខុសត្រូវ អញ្ចឹងមិនត្រូវជាប់គុកទៅហើយហាងយើងទៅតែបើករបស់ក្នុងផ្ទះថ្មីទាំងអស់មិនក៏ទៅជាកខ្វក់ដោយគ្មានមូលហេតុបែបនេះម៉ាក់ថាច្បាស់ជាពូចង្រៃនោះមិនពេញចិត្តនឹងឯងធ្វើថកែខົບខិតនឹងមនុស្សទាំងនោះចង់ធ្វើបាបឯងឲ្យស្លាប់ទៅគេសប្បាយចិត្ត ធំនិយាយទៅគួរអ៊ីងក៏ជាប៉ូលីសដែរមិត្តភក្តិគេធ្វើការនៅផ្នែកកុសលវិច័យគឺសុទ្ធតែអ្នកជំនាញពួកគេចេះបែងចែករឿងការងារនិងរឿងផ្ទាល់ខ្លួន ខ្ញុំនិយាយលេងក្នុងផ្ទះខ្លួនឯងក៏មិនបានដែរហ៎ អូនចូលចិត្តនិយាយបែបនេះទុកកម្លាំងបដៅកូនទៅគេក៏រកស៊ីយើងក៏រកស៊ីមិនឃើញគេបង្ករឿងធំដូចគេ រឿងសុំច្បាប់ដៃគូដនខ្ញុំគឺជាអ្នករ៉ាប់រង គ្មានសមត្ថភាពកុំចង់មានឯងពឹងលើគ្រប់យ៉ាងអញ្ចឹងឯងបើកហាងលក់អាហារត្រូវប្រយ័ត្នអនាម័យសំណាងឲ្យលើកនេះបានធ្វើឲ្យអ្នកណាស្លាប់មិនចឹងឯងរស់នៅមិនស្ងប់ទេហើយមិនដឹងពេលណាឯងចេះដឹងដូចគូអ៊ីងឈប់ធ្វើឲ្យយើងមួម៉ៅទៀត ហេយ៉ាបងយកកូនប្រុសខ្ញុំទៅប្រៀបធៀបនឹងក្មេងព្រៃនោះម្ដាយកូនពួកគេទឹកចិត្តពឹសពុលចូលចិត្តប្រើល្បិចដណ្ដើមប្តីគេអាក្មេងក៏ខ្លាំងអាចាស់ក៏មិនណយចាក់រុកមនោសញ្ចេតនាឪពុកនឹងកូនគេមិនក៏ពួកគេមិនឆាប់ទៅស្លាប់បន្តិចទៅ រឿងច្រើនយ៉ាងនេះហើយអូននៅរំលឹកទៀតអូនមិនធុញទេ ខ្ញុំនឹងនិយាយដល់ចាស់វង្វេងក៏មិនឈប់ដែរកាលនោះបេនមិនតាន់កើតផងស្រីនោះក៏យកកូនក្នុងពោះមកតោងទៀមបងធ្វើឲ្យពួកយើងប៊ីតែនឹងលែងលះនិយាយភ្លាមខ្ញុំក៏ក្តៅចង់ហុយផ្សែងភ្លាម អូនកុំកាន់តែវែងឆ្ងាយមើលពេលនេះគឺកូនប្រុសយើងខុសហើយអូននៅការពារគេទៀតឬក៏ចង់ឲ្យគេជាប់គុកហើយទៅបដៅគេខ្លួនឯងខុសបែរជាទៅរករឿងគេដល់ផ្ទះនិយាយសុទ្ធតែពាក្យអាក្រក់ស្ដាប់ដឹងហើយថាគូអ៊ីងប្រកាន់នឹងពាក្យផ្កាយដុកកន្ទុយនោះណាអូនបែរជានិយាយចំពោះមុខរា ប ល់ ងឈួត គ្នា ហើយមែនទេចង់ឲ្យខ្ញុំសុំទោសគេ ណែម៉ាភោជនីយដ្ឋានសំខាន់ចំពោះខ្ញុំណានាងកំប្រុកព្រៃនោះគេបានអញ្ជើញគេធ្វើបានមិនចឹងយើងកំដរម៉ាក់គេចរចាទៅ ហេតុអីចាំបាច់ទម្លាក់សម្លេងបែបនេះណែបើសិនខ្ញុំទៅសុំទោសម្ដាយកូនពួកគេនឹងជប់បង្ករឿងទៀតមែនទេ គេមិនដែលបានថាចង់មកករឿងទេតែលើលោកនេះបើយើងគោរពគេនឹងគោរពយើងវិញ ម្ដាមលៀងសើបហើយថាវាងទៅ27ឆ្នាំមុនបើកក្លឹបបដាល់មួយនៅជួរទុនឈ្មោះថាក្លឹបអរិយច្បាំង ទៅរួចទេ គឺលវាងទៅ20មែនទេ មិនហើយមានការអី ពួកយើងមកពីក្រុមក្តីកម្រិតធ្ងន់មានការចង់សួរលោក បានពួកឯងហាត់សិនទៅយើងទៅខាងនោះ
មានកាយដែរលោក 15ឆ្នាំមុនឆ្នាំ93លោកធ្លាប់បង្ហាត់នៅសាលាគុណនៀកភ្លើងលើផ្លូវអ៊ីហួរម្ដុំភ្នំជីអ៊ីនដែរទេ ធ្លាប់តា អញ្ចឹងលោកស្គាល់មនុស្សក្នុងរូបថតនេះដែរទេ មិនស្គាល់ទេ លោកមិនស្គាល់គេពិតមែនណាគេឈ្មោះថាចៅឆាងហ្វាជាង10ឆ្នាំមុនជាជនអន្តពាលនៅម្ដុំភ្នំជីអ៊ីនរហស្សនាមថាឆ្កែអនាថាប្រហែលថ្ងៃមុនប្រទះឃើញគ្រោងឆ្អឹងគេកប់នៅក្រោយភ្នំជីអ៊ីន សំទោសផងលោកខ្ញុំពិតជាមិនស្គាល់មែន មើលទៅលោកត្រូវមើលរូបបន្ថែមទៀតហើយទើបចាំអាវដែលគេពាក់ជួបគ្រោះថ្នាក់គឺដូចអាវដែលលោកពាក់នៅឆ្នាំនោះបែបបិទពួកលោកគឺជាសិស្សច្បងសិស្សប្អូនមិនអាចថាមិនស្គាល់គ្នាទេ អាវមួយនេះកូនសិស្សដូចជាពួកយើងត្រូវទិញម្នាក់មួយទុកប្រើនៅពេលទៅរៀនទីនោះសិស្សច្រើនណាស់ខ្ញុំមិនស្គាល់គ្រប់គ្នាទេហើយមួយយ៉ាងក៏អាចមាននរណាម្នាក់យកអាវនោះទៅក៏ថាបានឬក៏សាលាយកទៅឧបត្ថម្ភគេមានអីតាក់ទងនឹងខ្ញុំ មិនចាំបាច់ភ័យដល់ម្លឹងទេលោករអ៊ីចិត្តមែនទេ រអ៊ីចិត្តស្អីខ្ញុំអត់ល្មើសច្បាប់ទេកុំមូលបង្កាច់ខ្ញុំ មែនហើយពេលឯងនោះក៏មិនប្រកាសថាជាសិស្សទីនោះដែរអាចជាបុគ្គលិកនៃទីនោះក៏ថាបានចាអ្នកនេះម្នាក់នោះក៏ធ្លាប់ធ្វើការនៅសាលាអ្នកភ្លើងដែរមែនទេតែគាត់នឹងស្គាល់ឆ្កែអនាថាទេ អត់ទេវិនីធ្វើការនៅទីនេះ2ឆ្នាំពីមុនគេធ្វើជាអ្នកគិតលុយនៅហាងតែគេមិននឹងអាចស្គាល់មនុស្សក្នុងសាលាគុណទៅ មែនហើយខ្ញុំចាំបានថានៅលើដៃគឺគ្មានស្នាមរបួសដោយសារកន្ទុយភ្លើងបាត់ហើយ ចាតាណាអាហ្វុងមានប្តីដូចជាឆ្កែអនាថាអ្នកណាក៏ចាំបំភ្លេចគេដែរត្រូវទេលោកស្រីចៅ មែនអាហ្វុងជាមិត្តស្រីខ្ញុំពួកយើងនៅជាមួយគ្នា4ឆ្នាំ លោកដឹងទេថាគេជាប្រពន្ធចៅឆាងហ្វា ខ្ញុំដឹងតែចៅឆាងហ្វាបាត់ខ្លួនទៅហើយឬក៏ចង់ឲ្យអាហ្វុងចាំគេអស់មួយជីវិតហើយណាមួយអាហ្វុងមិនដែលចង់នៅជាមួយគេ ចាហេតុអីមែននេះលោកប្រាប់ថាមិនស្គាល់គេ ខ្ញុំនឹងអាហ្វុងឃើញព័ត៌មានដែលគេស្លាប់ហើយប៉ូលីសក៏មករកពួកយើងខ្លាចមានបញ្ហាដូច្នេះក៏ប្រាប់ថាមិនដឹង ចាលោកស្គាល់គេដែររបៀបម៉េច ប្រហែល16ឆ្នាំមុនខ្ញុំរៀននៅសាលាគុណនៀកភ្លើងឆ្កែអនាថាក៏ឧស្សាហ៍នាំអាហ្វុងទៅហាត់ទីនោះដែរដូច្នេះក៏ស្គាល់គេ អញ្ចឹងលោកដណ្ដើមប្រពន្ធគេច្បាស់ណាស់លោកសម្លាប់ឆ្កែអនាថាដោយសារស្រីម្នាក់នោះមែនទេ កុំនិយាយផ្ដេសផ្ដាសខ្ញុំបានសម្លាប់មនុស្សទេខ្ញុំទៅថៃនៅឆ្នាំ92អស់2ឆ្នាំបើមិនជឿស៊ើប អញ្ចឹ ទៅ ងលោកចាប់ផ្ដើមនៅជាមួយយ៉ាងហ្វុងតាំងពីពេលណា ខ្ញុំមកហុងកុងឆ្នាំ94ពេលនោះឆ្កែអនាថាបាត់ខ្លួនជិត1ឆ្នាំហើយខ្ញុំឃើញអាហ្វុងនៅតែម្នាក់ឯងគួរអាណិតខ្ញុំក៏មើលថែគេពួកយើងទើបតែនៅជាមួយគ្នា4ឆ្នាំមុន ឆ្កែ ទេ អនាថាបាត់ខ្លួនលោកក៏មិនញ៉ាំញ៉ាំជាមួយប្រពន្ធគេភ្លាមលោកមិនខ្លាចពេលគេមកវិញក៏មិនលើកលែងឲ្យលោក ឆ្កែ ទេ អនាថាមិនទុកគេជាមនុស្សផងតែងតែប្រើដៃជើងវាយគេទោះបីមកវិញមែនក៏ខ្ញុំមិនអោយអាហ្វុងនៅក្បែរគេដែរ នៅជាមួយគេមុននៅក្រៅគង់តែត្រូវគេវាយស្លាប់ទេអាចចង្រៃនោះមិនមែនមនុស្សឡើយមិនដែលចេះនៅផ្ទះពេលមកវិញដឹងតែពីទីលុយពីខ្ញុំគ្មានលុយឲ្យគេទុកខ្ញុំដូចជាចានបារីយកបារីកំពុងឆែកដាក់លើខ្ញុំពួកនាងមើលទៅជាង10ឆ្នាំហើយស្នាមនៅឡើយទេគេមិនមែនមនុស្សទេមិនស្មើនឹងសត្វដេរឆានផង អញ្ចឹងពេលគេបាត់ខ្លួននាងសប្បាយចិត្តដល់ថ្នាក់មិនទៅប្តឹងប៉ូលីស គេបាត់ខ្លួនខ្ញុំក៏ទុកថាបានរួចខ្លួនដែរខ្ញុំទុកថាគេត្រូវសត្រូវសងសឹកបោះចូលសមុទ្រឲ្យត្រីស៊ីទៅចោះគេបាត់ខ្លួនខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំខ្លាចថាគេមករកខ្ញុំវិញផងរឿងអីខ្ញុំត្រូវប្តឹងប៉ូលីសនោះ ចាហេតុអីឃើញព័ត៌មានថាគេស្លាប់ហើយនៅមិនតាក់ទងមកពួកយើងទៀត ទេវតាក៏ស្អប់គេដែរខ្ញុំក៏ចង់ទុកថាខ្លួនឯងមិនដែលស្គាល់គេដែរតាក់ទងធ្វើអី តែប៉ុណ្ណឹងមែនទេការពិតគឺនាងមិនចង់ឲ្យគេធ្វើបាបទៀតដូច្នេះក៏សម្លាប់គេកប់សាក់សពគេបំផ្លាញភស្តុតាង ខ្ញុំក៏ធ្លាប់គិតថាចង់សម្លាប់គេដែរតែក្រោយមកខ្ញុំមានទម្ងន់ធ្វើអីមិនបានមិនស្មានថាប្រុសចង្រៃនោះផឹកសវឹងកវាយខ្ញុំរហូតដល់រលូតកូនខ្ញុំដេកលើគ្រែអស់ជាង1ខែទើបរើសជីវិតបានមកវិញ ដោយសារតែគេធ្វើឲ្យនាងបាត់បង់កូននឹងហើយទើបនាងត្រូវសម្លាប់គេសងសឹកឲ្យកូននាងវិញមែនទេ គ្មានទេខ្ញុំមិនបានសម្លាប់គេទេម៉ាដាមដោយសារខ្ញុំដឹងថាខ្ញុំវាយមិនឈ្នះគេដូច្នេះក៏ជួអ្នកស៊ើបអង្កេតឯកជនសង្ឃឹមថាអាចប្រមូលភស្តុតាងដែលគេមានស្រីប្តឹងគេលែងលះនាងគិតមើលទៅបើសិនជាខ្ញុំអាចចាក់គេមួយកំបិតស្លាប់បានមែនខ្ញុំចាំបាច់ចំណាយលុយច្រើនយ៉ាងនេះជួអ្នកស៊ើបឯកជនធ្វើអី អ្នកស៊ើបឯកជនដែលនាងជួលគឺគេមែនទេ ច្រើនឆ្នាំហើយខ្ញុំមិនចាំទេដូចជាស្តៀងដែរប្រុសថោកទាបនោះសូម្បីស្លាប់ក៏វេទនាជាងអ្នកផ្សេងដែរបើដឹងថាគេស្លាប់បាត់អញ្ចឹងខ្ញុំមិនចាំបាច់ខ្លាចអស់ច្រើនឆ្នាំយ៉ាងនេះទេ គេស្លាប់បាត់ទៅហើយនិយាយទុកមាត់ខ្លះទៅ ខ្ញុំគួរតែអរគុណដល់អ្នកដែលសម្លាប់គេវិញទៅត្រូវប្រុសចង្រៃនោះមានស្រីក្រៃច្រើនយ៉ាងនេះរូបថតដែលខ្ញុំថតបានមិនបានសូម្បីតែមួយភាគផង ចារូបថតដែលអ្នកស៊ើបថតទាំងនោះនាងមាននៅទុកទេ ខ្ញុំមានតែទាំងអស់ហ្នឹងប្រុសចង្រៃនោះសូម្បីប្រពន្ធគេក៏មិនលើកលែងដែរខ្ញុំនៅទទួលបានសម្បត្តិគម្រាមមួយទៀតផង ចាសម្បត្តិនោះបោះចោលហើយនៅ នៅទេដាក់ជាមួយរូបថតទាំងនោះខ្ញុំគិតថាថ្ងៃក្រោយទុកធ្វើផតតាំងប្តឹងគេ
ប្រថោកទៀបនោះក្រោយវាយខ្ញុំអរលូតកូនដេកនៅមន្ទីរពេទ្យជាង1ខែហើយពេលខ្ញុំចេញពីពេទ្យក៏បាត់គេស្រាប់តែមកដល់ផ្ទះក៏ទទួលបានសម្បត្តិជាច្រើនសុទ្ធតែរបស់គេក្នុងនោះមានទាំងសម្បត្តិគម្រាមមួយទៀត ឆ្កែអនាថាពួកយើងជាមនុស្សក្នុងពិភពគុណគឺទុកគុណធម៌ជាសំខាន់តែឯងបែរជាដើរយកប្រពន្ធគេគុំថាឡើយមនុស្សស្អប់ខ្ពើមសូម្បីទេវតាក៏ស្អប់ខ្ពើមដែរបើឯងនៅតែមិនដឹងខុសទៀតប្រយ័ត្នលទ្ធផលធ្ងន់ធ្ងរប្រយ័ត្នអស់ទាំងជីវិតបងធំពិភពគុណ ដឹងថាគឺអ្នកណាផ្ញើមក ខ្ញុំមិននឹងដឹងទៅប្រថោកទៀបនោះច្បាស់ជាមិនមើលឆ្វេងស្ដាំដឹងតែពីលមោបដេកជាមួយប្រពន្ធគេចុងក្រោយក៏ត្រូវសងជីវិតបែបនេះឯងនេះជាមិត្តភក្តិខ្ញុំឈ្មោះអែនវាក៏ស៊ីដែរប្រថោកទៀបនេះគឺយកអ្នកណាបានយកអ្នកនោះតែម្ដងនេះគឺប្អូនចដូនមួយខ្ញុំបង្កើនមិនត្រឹមតែស៊ីទេនៅយកមកស៊ីក្នុងផ្ទះទៀតម្នាក់នេះខ្ញុំមិនដឹងថាជាអ្នកណាទេមិនក៏រុកស្អិតជាប់គ្នាអញ្ចឹង កំហែង ហើយ ខ្ញុំថារូបថតទាំងនេះមិនសំខាន់អីទេតាមពិតគេស្លាប់យូរទៅហើយចាំបាច់ស៊ើបធ្វើអី អ្នកដឹងថាអែនពេលនេះនៅណាទេ ក្រោយពីនោះមកអែនស្គាល់ប្រុសម្នាក់ដែលបើកហាងនៅ China Town ក្រោយមកគេក៏រើទៅនៅអាមេរិកជាមួយនឹងប្រុសនោះទៅច្រើនឆ្នាំហើយ ចុះប្អូនចដូនមួយនាង ឈឺស្លាប់បាត់ហើយ ចាំម្នាក់នេះវិញ ក្រែងមិញនេះខ្ញុំប្រាប់ហើយតើខ្ញុំមិននឹងដឹងថាគេជាអ្នកណាទៅ នាងនេះពិតជាយ៉ាប់មែនមកស្លឹកណាក៏ថាមិនដឹងរឿងមិនអញ្ចឹងក៏ថាមិនស្គាល់តែបែរជាធ្វើឲ្យរហែក បញ្ជូនទៅផ្នែកកសវិច័យប្រហែលជាជួយបាន ហុងកុងក្តៅហើយសើមខ្លាំងបើដាក់រូបថតនៅជាមួយគ្នាមិនប៉ះមករយៈពេលគឺអាចជាប់គ្នាដោយសារភាពសើមបើបកមកទាំងមកខំអាចនឹងរហែក បើមិនចង់បកឲ្យរហែកក៏មិនគ្មានវិធីដែរត្រូវប្រើទឹក 1000cc លាយនឹងទឹកខ្មេះ 2cc ត្រូវពីត្រឹមមិនឲ្យលឹះបើលឹះនឹងងាយបំផ្លាញដល់គីមីដែលនៅខាងលើរូបថត ត្រូវត្រាំមករយៈពេលទើបអាចបំបែកពូវាបាន តែនាងត្រូវត្រៀមចិត្តទុកឲ្យហើយដោយសាររូបថតនេះត្រាំទឹកទោះបំបែកវាបានក៏ប៉ះពាល់ដល់ភាពច្បាស់នៃរូបដែរ លោកធីម យ៉ាងមិនហើយមានប្រទេសឃើញអីទី សម្បត្តិនេះទុកចោល15ឆ្នាំខាងលើនេះក្រៅពីស្នាមម្រាមដៃយ៉ាងហ្វុងហើយគឺរកមិនឃើញអ្វីពិសេសទេប៉ុន្តែខ្ញុំឃើញกระดาษដែលគេប្រើសរសេរសម្បត្តិនេះគឺពិសេសណាស់មិនមែនប្រើសន្លឹកกระดาษធម្មតាសរសេរទេគឺប្រើกระดาษកល័រទឹកដែលហៅថាกระดาษទុនกระดาษប្រភេទនេះសាច់វាញឹកជាប់គ្នាបើមិនបានលាបកែវពីលើទេគឺងាយស្រូបពណ៌ចូលខ្លាំងណាស់ហើយក៏មិនងាយនឹងដុបផ្សិតដែរជាទូទៅគេប្រើសម្រាប់គូគំនូរប៉ុណ្ណោះបងធំពិភពគុណដែលចូលចិត្តគូគំនូរឯង ខ្ញុំបានធ្វើឲ្យរូបថតដូចដើមវិញហើយលោកធីមមកដាំមើលបន្តិចទៅ ស្រីម្នាក់នេះដូចជាស្អាតរំទុំណាស់ជិនស្អីគុណចេះបែកក្រានខាងក្រោយឃើញតិចយ៉ាងនេះពិបាកទាយថានៅណាណាពិបាកទាយមិនជាបញ្ហាទេដឹងថាអ្នកណាអាចស្គាល់គឺនឹងបានចម្លើយហើយ ហេរូបថតទាំងអស់នេះគឺខ្ញុំជាអ្នកថតនាងបានមកពីណាទៅ ពួកយើងរកឃើញប្រពន្ធឆ្កែអនាថាយ៉ាងហ្វុងគឺស្ត្រីដែលជួលលោកឲ្យទៅថតរូបប្តីគេនោះ អញ្ចឹងភាសាណាម្ដាមនាងរកឃើញគេមកចាត់ថាខ្ញុំអត់កុហកទេ ចុះលោកដឹងថាស្រីនេះឈ្មោះអីស្នាក់នៅឯណាមានអីតាក់ទងនឹងឆ្កែអនាថាទេ លោកប្រពន្ធគេជួលខ្ញុំឲ្យតាមដានប្តីគេហើយថតរូបស្រីដែលនៅក្បែរប្តីរបស់គេខ្ញុំមិនស៊ើបទេទំនាក់ទំនងសាហាយនឹងឯង លោកមិនដឹងទេអញ្ចឹងក៏គួរតែស្គាល់កន្លែងដែរទីនេះគឺជាកន្លែងណា គឺផ្ទះសំណាក់ជីងហួងឆ្កែអនាថាឧស្សាហ៍ចេញចូលទីនោះណាស់មានតែកន្លែងកញ្ចាស់ចឹងទេទើបគេទៅ អញ្ចឹងលោកច្បាស់ជាដឹងថានៅណាហើយ គឺនៅទួលមុខផ្សារចាស់ផ្លូវសៀងហៃកាលនោះគឺខ្ញុំដើរស៊ើបគេឧស្សាហ៍ទៅណាស់នឹងក៏ដឹងដែរទៅចាប់សាហាយនៅទីនោះតែថ្មីដូចជាកាយឈ្មោះទៅជាផ្ទះសំណាក់ហ្វាងហួតទៅវិញថាកាយក៏បដូរដែរ1ម៉ោង120មកជប់300សើមកបោកសម្បត្តិមិនចាំបាច់លឿនដល់ម្លងទេ ឆាប់មើលទៅស្គាល់មនុស្សប្រុសនៅក្នុងរូបថតនឹងដែរទេ ឆ្កែអនាថា
ពីមុនអាសាមអុកឡងនៅទីនេះណាទូខ្លាយជាផេះក៏ខ្ញុំចំណាំគេដែរ ចុះលោកដឹងទេថាគេខ្លាចជាផេះមែនដែរឬអត់ ខ្ញុំដឹងបានមើលព័ត៌មាន លោកមើលព័ត៌មានច្បាស់ជាដឹងហើយថាប៉ូលីសស្នំពរឲ្យអ្នកដែលស្គាល់គេតាក់ទងមកហេតុអ្វីក៏លោកមិនធ្វើ លោកទៅប៉ប៉ូលីសមិនមែនស្រួលនោះទេខ្ញុំត្រូវរកស៊ីមិននឹងទំនេរដល់ម្លឹងទៅ មិញនេះលោកថាឆ្កែណាថាឧស្សាហ៍មកទីនេះលោកធ្វើការនៅទីនេះយូរ ជា ហើ ង យ 10ឆ្នាំមុនកាលខ្ញុំនៅក្មេងនៅធ្វើការនៅទីនេះនៅឡើយក្រោយមកតកែក៏ចង់លក់វាខ្ញុំក៏ទទួលធ្វើបន្តរហូតមកដល់សប្តាហ៍ថ្ងៃ រាល់ថ្ងៃទីនេះមានមនុស្សចិញ្ចោច្រើនយ៉ាងហ្នឹងហេតុអីក៏លោកចាំឆ្កែណាថាម្លេះ ចង្រៃនោះគឺថោកទាបណាស់ខ្ញុំមិននឹងអាចភ្លេចទៅជាង10ឆ្នាំមុនគឺមកទីនេះគេគឺជាជនពាលថោកទាបបំផុតហើយក៏ល្បីឈ្មោះជាងគេឧស្សាហ៍មកទីនេះមុខស្រីវិញគឺដូររាល់ថ្ងៃរឿងណាធ្វើបាបគេមិនទាន់ថោកទាបទេថោកទាបខ្លាំងបំផុតនោះគឺជោគស្រីមិនអោយលុយហើយថ្លៃបន្ទប់វិញក៏គេមិនអោយដែរមកលើកណាក៏ចង្អុលគម្រាមពួកជើងហើយនិយាយថាទុកជាថ្លៃការពារនៅមានទៀតហើយអាហារមកក៏មិនអោយលុយដែរថាកែខ្ញុំចេញលុយចំនួននេះគេថោកទាបមែន មើលតែលោកក៏ស្អប់គេខ្លាំងណាស់ដែរ រឿងអីមិនស្អប់គេធ្លាប់បាយខ្ញុំទៀតណាមកទល់ពេលនេះខ្ញុំមិនទាន់ភ្លេចទេ ហេតុអីគេវាយលោក គឺគេហៅអាហារមិនឲ្យលុយហើយកែត្រូវចេញលុយជំនួសគេហើយក៏ខំមិនដឹងធ្វើយ៉ាងម៉េចព្រោះតែខ្លាចគេចុងក្រោយក៏ប្រើកូនចៅដូចជាពួកជើងនេះឲ្យទៅទាលុយពីគេហើយនាងមកសបាយជាមួយជើងនាងធ្វើដូចជាឪពុកស្លាប់ចាំងចឹងនៅជាមួយជើងមិនសបាយទេហ៎ឆាប់ញញឹមទៅបងឆ្កែមានការស្អីតែកែខ្ញុំឲ្យមកប្រាប់បងថាក៏រស់ស៊ីតិចតួចតែសំណាងហើយដែលបានបងជួយមើលថែឧស្សាហ៍មកទីនេះកន្លះឆ្នាំនេះគ្រាន់តែថ្លៃបន្ទប់បងក៏រកបានបន្តិចទេលបងឆ្កែលបងគួរតែចង់ទីលុយមែនទេនិយាយកន្លះថ្ងៃការពិតគឺទីលុយជាងសោះមិនមែនទីលបងឆ្កែលបងមានមុខមាត់ធំយ៉ាងនេះទៅហើយថាកែមិននឹងហ៊ានទាបងទៅប៉ុន្តែមករយៈនេះគ្រាន់តែថ្លៃអាហារបងហៅចូលគឺរាប់រយទៅហើយបើសិនជាលបងអាចជួយចេញថ្លៃអាហារទាំងអស់នោះមកលបងឆ្កែមករយៈនេះនឹងរកបានវិញលុយនេះតិចតួចសម្រាប់លបងទេសងលុយមែនទេបាទលបងឆ្កែចាំតិចទៅងាប់ទៅចង់ទាលុយពីជើងឯងឈួតហើយមែនទេឆ្កែអនាថាជើងនេះស៊ីហើយត្រូវឲ្យលុយទៀតមែនទេឯងមានឱកាសជើងស៊ីចុកពីសំណាងហើយបើបង្ករឿងឲ្យលឺដល់ប៉ូលីសវីវហើយឆាប់ទៅថ្ងៃនោះគេនាំស្រីម្នាក់មកក្នុងដៃស្រីនោះគឺមានកាន់ថង់មួយក្នុងថង់នោះគឺមានចានបារីឆ្កែអនាថាក៏យកថង់នោះមកវាយខ្ញុំដោយមិនគិតអ្វីទាំងអស់ហើយខ្ញុំក៏ទៅពេទ្យអស់ប្រមាណថ្ងៃទៀតណាមើលនេះ ចុះមានដឹងថាស្រីម្នាក់នោះឈ្មោះអីស្នាក់នៅឯណាធ្វើយ៉ាងម៉េចទៅអាចរកគេឃើញ គេមកលើកណាក៏មិនអាចថ្លៃបន្ទប់ដែរមិននឹងយកអត្តសញ្ញាណប័ណ្ណមនុស្សស្រីយកមកឲ្យកត់ត្រាទៅប៉ុន្តែមានរឿងមួយដូចជាចម្លែករកដល់នៅពេលដែលនាំមនុស្សស្រីមកខ្ញុំគ្រាន់តែមើលក៏ដឹងថាគេនោះលក់ខ្លួនដែរប៉ុន្តែមនុស្សស្រីនៅថ្ងៃនោះគឺរំទុំណាស់និយាយស្ដីទន់ភ្លន់គឺដូចជាស្ត្រីមេផ្ទះម្នាក់លើកនោះគឺត្រូវដេកជាមួយគ្នារួចគេដូចជាយំទៀតផងណាដូចជាត្រូវគេធ្វើបាបតែនិយាយបបមកវិញមិនដឹងថាអ្នកទាំងពីរធ្លាប់ឮឬមួយក៏អត់ទេក្រមថាការនៅខ្ញុំក៏ឲ្យលើខ្ញុំយកទៅចាក់សេះហើយក៏ឈ្នះរង្វាន់ធំតែម្ដងទៅ ចានកន្ទុយបារេតដែលវាយលោកនោះស្រីម្នាក់នោះមានមកយកវិញដែរទេ អត់ទេថាកែថាបើប្រើបានកុំខ្ជះខ្ជាយយកទៅដល់នេះទីនោះទៅក្រោយមកខ្ញុំកាន់តែប្រើគឺកាន់តែសំណាងក៏រក្សាវាទុករហូតមកដល់សប្តាហ៍នេះទៅ លោកទុកវានៅណា គឺនៅទីនោះ គឺមួយនេះហី មែនហើយ យកទៅវិញមើលទៅ មិនបាច់ទេដឹងចានមួយនេះខ្ញុំប្រើជាង10ឆ្នាំទៅហើយនឹងយកទៅខ្ញុំនឹងអាប់ប្រមាំងគល់ណា បើលោកថាចានដាក់បារីនេះនាំសំណាងឲ្យលោកយ៉ាងនេះក៏អាចជួយបំបីក្តីឲ្យពួកយើងបានដែរចាំពេលបំបីក្តីហើយចាំសងលោកវិញចុះរួមទាំងកសែងមួយនេះ មានវិធីធ្វើវាឲ្យស្អាតតែកុំឲ្យខូចពណ៌ខាងក្រៅទីអាចធ្វើបានអត់ ប្រឡាក់ក្រាស់អញ្ចឹងច្បាស់ជាមានខ្លាញ់ប្រេងនិងនីកូទីនជាប់ជាង10ឆ្នាំមកហើយខ្ញុំត្រូវតែប្រើសារធាតុ Emulsifier ដែលមានដូចជា Glyceride ឬ ASL ដើម្បីជំរះស្នាមទាំងអស់នេះចេញ ប្រើវិធីអីឯងសម្រាប់ចុះតែកុំឲ្យខូចខាតពកសឡិនដែលនៅខាងលើនេះឲ្យសោះព្រោះថាវាសំខាន់ណាស់ ទុកចិត្តចុះលោកធីមខ្ញុំនឹងធ្វើឲ្យសម្រស់វាស្រស់ស្អាតភ្លឺថ្លាឡើងវិញក្មេងជាង15ឆ្នាំមុនទៅទៀតណា បងហ្វិន
អាថៃគ្មានពេលមកមើលឯងឲ្យខ្ញុំមកមើលជំនួសគេ អង្គុយលេងទៅ មិនបាច់ទេនិយាយចាប់ទៅហើយ តែมันប្រកាសថាពួកខ្ញុំចង់ស្ដាប់ឡើយ មានរឿងអី តាមពិតលើកនេះមកខ្ញុំចង់មកសុំទោសឯងរឿងមិនពាក់ព័ន្ធនឹងអាបេនទេផ្នែកអនាម័យគឺដៃគូគេចាត់ចែងអាបេនក៏ជាអ្នករងគ្រោះដែរយ៉ាងណាក៏តកូលតែមួយបិទទ្វារនិយាយគ្នាចង់ឲ្យខ្ញុំជេរគេយ៉ាងម៉េចក៏បានដែរមិនបាច់ឡើងតុលាការទេ ខ្ញុំមិនបានបន្ទោសអាបេនអាកាសធាតុក្តៅអាហារងាយនឹងខូចគឺខ្ញុំមិនប្រយ័ត្នខ្លួនឯង2ថ្ងៃទៀតចេញពីពេទ្យទៅហើយមិនអីទេគួរអ៊ីងក៏យល់ដែរគេមិនដេញដោលឡើយមែនទេអស់អីហើយ អីនិយាយគ្នាឲ្យច្បាំងក៏ល្អហើយអាឡូអាបេន ម៉ាក់ខ្ញុំទើបបានដំណឹងមកថាគេចាត់ប្តឹងហាងជើងត្រូវពិន័យលុយនិងប៉ាបណ្ដោះអាសន្នមេធាវីត្រូវមើលថាចៅក្រុមកាត់ក្តីបែបណាមិនត្រឹមតែពិន័យលុយទេអាចនឹងជាប់គុកទៀត ចាំម៉ាក់ទៅវិញចាំទៅជែកគ្នានឹងឯងពួកឯងពីរនាក់នេះល្បិចច្រើនមែនប្តឹងរួចហើយបែរជាមិនម៉ត់មិនកនៅចង់មើលយើងសម្ដែងល្ខោនទៀតចង់ធ្វើបាបយើងតើ និយាយស្អីហ្នឹង យើងខ្ជិលនិយាយនឹងនាងសំអុយឯងណាពួកឯងពឹសពុលអញ្ចឹងប្រយ័ត្នមានកម្មទៅ ទីនេះគឺពេទ្យកុំបង្ករឿងនៅទីនេះអីចង់ឲ្យខ្ញុំហៅខាងពេទ្យដេញអ្នកចេញទេ ក្រនបើ បងហ្វិន ប្រុសពួកឯងមើលតែសម្បកក្រៅដឹងច្បាស់ថាគេពឹសពុលហើយនៅតែមករកទៀតបើលែងចង់មានជីវិតរស់នៅជាមួយគេទៅ និយាយឆ្អែតហើយក ូ នេះ នស្រី យកអីវ៉ាន់នេះទៅផង យើងច្បាស់ជាទៅយើងខ្ជិលនៅទីនេះណាមានតែមនុស្សល្ងងទេទើបរត់ចូលមក សុំទោស មិនអីទេអូគេថាអ្នកហុងកុងភាគច្រើនមានបញ្ហាផ្លូវអារម្មណ៍ជាការពិតមែនទប់ទល់នឹងមនុស្សអញ្ចឹងវិធីល្អបំផុតកុំខ្វល់ពីគេអូអ៊ំស្រីអ្នកមីងខ្ញុំដឹងថាអ៊ំស្រីចូលពេទ្យក៏ធ្វើបបរយកមកឲ្យ គួរសមម្ល៉េះ ម៉ាក់ញ៉ាំមិនចូលទេកុំខ្ជិះខ្ជាយអី មីងខ្ញុំថាបបរពោតដាក់ផ្សិតនេះរសជាតិឆ្ងាញ់ខ្លាំងណាស់គាត់ខំរងាស់យូរណាស់ទើបបានធ្វើជាពិសេស ទឹកចិត្តបងខននេះម៉ាក់ចង់ហូបបន្តែង បានអរគុណហើយម៉ាក់ថាញ៉ាំមិនចូលតែចុងក្រោយក៏ញ៉ាំអស់រលីងបើមានអ្នកមីងដូចជាបងខននេះមានលៀបមាត់មែន អូបើអញ្ចឹងមែនខ្លាចតែនាងត្រូវហាត់ប្រាណប្រហែលម៉ោងទេទើបអាចសម្រក់វិញបាន អញ្ចឹងលោកប្រហែលជាហាត់ប្រាណច្រើនហើយ មែនហើយខ្ញុំដើរយកម្ហូបចុះឡើងអញ្ចឹងដុតកាឡូរីបានច្រើនខ្លាំងណាស់ ចង់អរគុណមួយម៉ាត់គ្រប់ថ្លៃយកម្ហូបមកទេ តាមពិតទៅខ្ញុំជពាក់នាងមុនខ្ញុំគួរតែសុំទោសនាងទើបត្រូវថ្ងៃនោះខ្ញុំថានៅពីក្រោយបិចរបស់នាងគួរតែមានរឿងដ៏រីករាយមួយតាមពិតខ្ញុំគិតខុសសោះ ខ្ញុំពិតជាធ្លាប់រីរាយមែនខ្ញុំមិនអីទេ នាងដឹងទេថាពាក្យថាធ្លាប់នេះជាបណ្ដាសាអាក្រក់បំផុតនៅក្នុងលោកដែរទេដូចជាខ្ញុំធ្លាប់មានលុយខ្ញុំធ្លាប់នៅក្មេងខ្ញុំធ្លាប់មាននិយាយចេញមកដូចជាគ្រប់យ៉ាងអតីតកាលហើយគិតថាដូចជាថ្ងៃក្រោយវាលែងមានទៀតអញ្ចឹងយកបញ្ហាដាក់ក្នុងចិត្តបណ្ដាលឲ្យខូចសុខភាពទេរកអ្នកណាម្នាក់រអ៊ូប្រាប់ក៏បានយំចេញមកក៏បានត្រូវតែរកវិធីបញ្ចេញវាចេញមកក្រៅឲ្យបានអញ្ចឹងទើបជាវិធីដោះស្រាយដ៏ល្អបំផុត វីតូរីលាងចានបារីនេះស្អាតហើយខាងក្នុងមិនឃើញអ្វីមួយយ៉ាង មីអ៊ីន93 ចានបារីកម្រនឹងមានអសន្នអញ្ចឹងណា ចុះបើវាមិនមែនចាន់បារីអាចសំហេតុផលបន្តិចទេ មិនមែនចានបារីជាស្អីទៅ ចាន់ទឹកខ្មៅអ្នកសរសេរជក់ភាគច្រើនសិតតែចូលចិត្តប្រើវាដាក់ទឹកខ្មៅក្នុងវិស័យហៅថាដំណក់ទឹក ដំបូងខ្ញុំក៏យល់ថារូបរាងវាពិសេសដែរពេលឃើញពាក្យមីវអ៊ីនពីម៉ាត់នីងខ្ញុំរត់តែច្បាស់ក្នុងចិត្តថាខ្ញុំទីត្រូវ មីវអ៊ីនអាចជាឈ្មោះមនុស្សឬឈ្មោះកន្លែងសិក្សា ឈ្មោះមនុស្សមើលនេះ ចាងមីវអ៊ីនអ្នកបង្រៀនធ្វើប៉ូកសាឡែនមានចំណេះដឹងណាស់រូបរាងក៏សមរម្យដែរ ដូចជាធ្លាប់ឃើញ
ឃើញគេនៅឯណាណោះបានហើយខ្ញុំនឹងដុតវាឲ្យរួចនៅក្នុងអាទិត្យនេះចាំម៉ោងក្រោយចាប់ដាក់ពណ៌ល្អទេបានល្អអាទិត្យក្រោយជួបគ្នាណាបាយបាយអាចុងបាយបាយមើលតាមចិត្តចុះទីនេះបង្រៀនក្មេងៗធ្វើប៉ុកសាឡែនមែនទេមែនហើយខែក្រោយពួកយើងមានថ្នាក់ថ្មីក្មេងអាយុ8ដល់12ឆ្នាំអាចចុះឈ្មោះពេលនេះបានថ្នាក់ពួកយើងមានគ្នាមិនច្រើនទេខ្ញុំចង់មកយកម៉ោងរៀនទៅប្រឹក្សាជាមួយប្តីខ្ញុំសិនបានមានថ្នាក់ប៉ុកសាឡែនថ្នាក់អក្សរអាចសួរកូនសិនបានសំខាន់គេចាប់អារម្មណ៍រៀនបានអរគុណហើយពួកយើងក៏មានថ្នាក់មនុស្សពេញវ័យដែរមួយថ្នាក់3នាក់រៀនអញ្ចឹងឆាប់ចេះទីនេះឈ្មោះបន្ទប់សិក្សាមីវអ៊ីនគឺអ្នកអីមែនហើយខ្ញុំឈ្មោះចាំងមីវអ៊ីនអ្នកស្គាល់ឆ្កែអាណាថាទេខ្ញុំជាអតិកាម៉ាកូអ៊ីននៅក្រុមក្តីកម្រិតធ្ងន់សៀវជាឡុងខ្ញុំចង់ចេញអ្នកទៅវិញគប់កងចម្លើយអ្នកនាងចាំងមីវអ៊ីនស្គាល់ម្នាក់នេះដែរទេសំទោសខ្ញុំមិនស្គាល់គេទេអញ្ចឹងមើលមួយសន្លឹកនេះទៅប្រហែលជាអាចចាំបានហេតុអីពួកនាងមានរូបថតមួយសន្លឹកនេះអ្នកគួរសួរថាហេតុអីក៏អ្នកត្រូវគេថតរូបមួយសន្លឹកនេះបានឲ្យចម្លើយคล้ายៗរារាំងយុត្តិធម៌ត្រូវជាប់គុកណាមែនខ្ញុំស្គាល់គេចៃឆាងហ្វាហៅឆ្កែអនាថាគេជាមនុស្សចង្រៃមិនស្មើនឹងឆ្កែបើគេស្លាប់ទេវតាមានភ្នែកមែនស្អប់គេតែផ្ទះសំណាក់នឹងគេតំណែងតំណងពួកអ្នកពិសេសមែនខ្ញុំគ្មានស្អីនឹងគេទេគឺអាចចង្រៃនោះបង្ខំខ្ញុំបើមិនមែនខ្លាចគេធ្វើបាបគ្រួសារខ្ញុំស្លាប់ក៏មិនអាចព្រមរឿងរ៉ាវវាយ៉ាងម៉េចវិញបើមិនមកហុងកុងខ្ញុំមិនអាចស្គាល់អាចចង្រៃនេះទេអញ្ចឹងនិយាយពីពេលដែលអ្នកមកហុងកុងទៅខ្ញុំនឹងប្តីខ្ញុំអាហួយរៀបការយូរហើយតែឮគេថានៅហុងកុងល្អណាស់ខ្ញុំស្នើសុំយូរណាស់នៅឆ្នាំ79ទើបគេអនុញ្ញាតដើមឡើយគិតថាជាការចាប់ផ្ដើមល្អមួយតែតាមពិតវាជាការចាប់ផ្ដើមនៃយល់សប្តិអាក្រក់ណាអូយយ៉ាងម៉េចនឹងមិនគេដាក់អីវ៉ាន់ទើបផ្លូវបែបនឹងសុំទោសលោកយ៉ាងហើយណាក៏ត្រូវឲ្យថ្លៃថ្នាំ$1000ដែរអាលាត់ស្បែកតែងទួចតើលោកតិចទួចហ៎ឯងមិនចង់សងលុយមានរឿងអីអ៊ីនណាម្នាក់នេះមិនអីទេគ្រាន់តែរាក់តាក់ជាមួយនឹងអ្នករួមស្រុកតើនេះច្បាស់ជាអ្នកបងហើយខ្ញុំឈ្មោះជើឆាងហ្វាគ្រប់នេះហៅខ្ញុំថាឆ្កែអនាថាហើយនេះឈ្មោះអីក្រោយមកទើបដឹងថាគេជាជនពីលនៅទីនោះសោះមិនយូរប្រហែលអាហួយក៏ទៅហ្វសានទិញទំនិញមានយប់មួយខ្ញុំទៅផ្ទះមិត្តភ័ក្ដិខ្ញុំដល់យប់ទើបមកវិញបន្ទាប់មកខ្ញុំក៏រត់ទៅផ្ទះរួចហើយបិទទ្វារហើយពូនយំនៅជ្រុងម្ខាងរហូតដល់មេឃភ្លឺចាស់ហេតុអីពេលនោះមិនទៅប្តឹងប៉ូលីសខ្ញុំគ្មានសាច់ញាតិអាហួយក៏មិននៅក្បែរខ្លួនខ្ញុំមិនហ៊ានគិតទេថាបើគេដឹងថាខ្ញុំត្រូវគេរំលោភគេនឹងគិតលើខ្ញុំយ៉ាងម៉េចដូច្នេះអ្នកស្រីក៏មិនមាត់ធ្វើដូចជាគ្មានរឿងមែនទេក្រោយមកពេលខ្ញុំទៅណាត្រូវឲ្យអាហួយទៅជាមួយដែរហើយក៏ឮថាអាចចង្រៃនោះជាប់គុកហើយទើបខ្ញុំធូរស្បែកបន្តិចរួចហើយពួកយើងក៏រើទៅយើមកទីហើយខ្ញុំក៏ឈប់គិតពីអាចចង្រៃនោះទៀតមិនស្មានថា15មុនថ្ងៃកំណើតប្តីខ្ញុំបានធ្វើអំណោយឲ្យគាត់ដោយផ្ទាល់ដៃហើយក៏ទៅហាងនំយកនំខេកដើម្បីទៅអបអរគាត់តែបែរជាឲ្យខ្ញុំបានជួបអាចចង្រៃនោះទៀតបាប់ភ្នែកទេសំទោសគឺនាងគេដឹងថាខ្ញុំមិនហ៊ានប្រាប់ប្តីខ្ញុំ
ក៏បង្ខំឲ្យខ្ញុំទៅបើកបន្ទប់នឹងគេមិនចឹងគេនឹងទៅប្រាប់អាហួយខ្ញុំគ្មានជម្រើសឡើយនេះជាអំណាចខុសកំណត់ដែលអ្នកចង់ឲ្យប្តីអ្នកអីបើខ្ញុំមិនចង់ធ្វើឲ្យវាស្អាតបន្តិចដាក់ពណ៌យូរបន្តិចតែយកនំខេកយឺតក៏មិនអាចមានរឿងទាំងនេះកើតឡើងដែរខែកំណត់ប្តីអ្នកគឺខែ7មែនទេមែនហើយថ្ងៃ17ខែ7ឆ្កែអាណាថាចាប់រំលោភអ្នករួចក៏បង្ខំឲ្យទៅបើកបន្ទប់អ្នកមិនចង់ឲ្យគេគំរាមទៀតក៏ណាត់គេចេញក្រៅនៅថ្ងៃទី20ខែ7ហើយក៏សម្លាប់គេមែនទេអត់ទេខ្ញុំមិនបានសម្លាប់គេខ្ញុំស្អប់គេមិននឹងណាត់គេចេញក្រៅតែ2ថ្ងៃក្រោយឲ្យខ្ញុំជួបនឹងអាចង្រៃនោះទៅវិញទេ2ថ្ងៃក្រោយគឺថ្ងៃទី19ខែ7ជួបគេនៅណាអាងស្តុកទឹកនៅភ្នំឈីអ៊ីននេះអាងស្តុកទឹកអីគឺនៅខាងក្រៅសាលាកូនប្រុសខ្ញុំរសៀលថ្ងៃនោះខ្ញុំទៅយកអាជីចៃដនម្លេះស្រីស្អាតទៅយកកូនណែមិនកូនចេះសាប់បែបហ្នឹងហ៎ថ្ងៃនេះបងគ្មានពេលកំដរអូនទេដឹងទេគឺបងមានណាត់និយាយស្អីហ្នឹងមិនក៏មករកខ្ញុំទៀតហើយនេះគឺសាលាកូនប្រុសខ្ញុំចង់បង្ខំឲ្យខ្ញុំស្លាប់ទៅស្ងប់ចិត្តទេបាត់មាត់ទៅស្រីចង្រៃជប់នេះយើងមានការប្រកួតគ្មានពេលលេងជាមួយនឹងទេគឺនឹងសំណាងបានជប់យើងតើ2ថ្ងៃទៀតយើងច្បាស់ជាទៅរុកនេះជឿមិនខានទេខ្ញុំលែងធ្វើស្អីជាមួយលោកទៀតហើយក៏លែងចង់ជួបលោកទៀតដែរស្ដាប់ណាបើមិនចង់ឲ្យយើងយកខ្សែកនេះទៅជួបប្តីនឹងទេនោះ2ថ្ងៃទៀតនាងត្រូវតែមកជួបយើងចុះគេមានមករកអ្នកទៀតដែរទេអត់ទេមិនដឹងហេតុអីទៅគេមិនមករកខ្ញុំស្មានថាទេវតាអាណិតខ្ញុំហើយគេត្រូវប៉ូលីសចាប់ដាក់គុកទៀតហើយយល់អស់មួយរយៈនេះអ្នកកុំចេញពីហុងកុងបានមានអ្វីចាំបាច់ពួកខ្ញុំនឹងឲ្យអ្នកមកវិញគ្រប់ពេលម៉ាដាមអាហួយមិនដឹងរឿងនេះទេពួកនាងកុំប្រាប់គេបានទេឆ្កែអាណាថាត្រូវគេសម្លាប់ច្រើនឆ្នាំតែក្រុងឆ្អឹងនៅតែអាចរកឃើញមកវិញបញ្ជាក់ថាមានរឿងខ្លះទៅជាលាក់បាំងក៏អត់ប្រយោជន៍បើបដូរជាខ្ញុំនឹងរើយកសារភាពយីអាហួយមិនក៏បងនៅទីនេះគិតធីថាអូនត្រូវប៉ូលីសចាប់បងក៏មករកអូនពួកគេចង់ដឹងរឿងពាក់ព័ន្ធនឹងឆ្កែអាណាថាក៏ឲ្យខ្ញុំមកសហការទៅអាហួយយប់នាងខ្ញុំមានរឿងចង់និយាយជាមួយបងឲ្យច្បាស់បានហើយទៅផ្ទះសិនទៅបងមានប្រាប់អាជីថាខ្ញុំនៅទីនេះទេអត់ទេបងដឹងថាអូនខ្លាចគេបារម្ភអាអ៊ីនណាមិនថាមានរឿងអីកើតឡើងឡើយបងនឹងគាំទ្រអូនពួកយើងជាគ្រួសារតែមួយណាខ្ញុំកាន់តែយល់ថាឆ្កែអនាថានេះជាជនថោកទាបវេទនាបំផុតគឺចាងម៉ៃអ៊ីនត្រូវគេរំលោភហើយមិនហ៊ានប្រាប់ប្តីទៀតឯខាងប្តីក៏ត្រូវប្រពន្ធលាក់បាំងអស់ជាយូរឆ្នាំដែរប្តីគេដឹងថាប្រពន្ធគេត្រូវឆ្កែអនាថារំលោភយូរហើយស្រាប់តែប្រពន្ធត្រូវប៉ូលីសចាប់យកមកប៉ោះអញ្ចឹងអ្នកណាក៏ត្រូវផិតភ័យដែរមិញប្តីគេក៏ផិតភ័យណាស់ដែរតែពេលលើថាប្រពន្ធគេមកដើម្បីរឿងឆ្កែអនាថាប្រតិកម្មគេបែរជាធម្មតាអារម្មណ៍ខ្ញុំប្រាប់ថាគេដឹងពីទំនាក់ទំនងឆ្កែអនាថានឹងចៅមីវអ៊ីនយូរហើយពេលចៅមីវអ៊ីនប្រាប់ថាមានរឿងចង់ប្រាប់គេខាងប្តីបាច់ជាគ្មានការឆ្ងល់ប្រតិកម្មអញ្ចឹងមានការបកស្រាយតែមួយគត់គឺគេបានដឹងថាប្រពន្ធគេចង់ប្រាប់រឿងអីដល់គេហើយឯមើលសម្បត្តិគម្រាមមួយនេះទៅគំនូអសរឈរនិងផ្ដេកដែលបង្ធំពិភពគុណម្នាក់នេះសរសេរស្រស់ស្អាតហើយមានកម្លាំងទៀតផងតែពាក្យដែលប្រើបែរជាយកប្រពន្ធគេមេឃមិនប្រណីអាចត្រូវគេសម្លាប់គ្រប់គ្នាហើយអ៊ីវ៉ាន់បានប្រាប់ថាសម្បត្តិគម្រាមនេះបានប្រើក្រដាស់កូឡាទឹកយកមកសរសេរកន្លែងចាំងមីវអ៊ីនមានបង្រៀនការសរសេរអក្សរម្យ៉ាងប្តីគេជាអ្នកបង្រៀនទៀតនៅមានទៀតត្រង់នេះសរសេរថាលទ្ធផលធ្ងន់ធ្ងរមើលអក្សរធ្ងន់នេះទៅគឺវាដូចទៅនឹងអក្សរធ្ងន់ដែលព្យួរនៅកន្លែងចាំងមីវអ៊ីនបេះបិទអ្នកធម្មតាសរសេរអក្សរនេះគួរតែមានអក្សរមាត់ធំពីរតែគេបែរជាប្រើអក្សរកាត់ទៅវិញឯងថាអាចចៃបានពេកទេដឹងមែនហើយដូច្នេះអ្វីដែលពួកយើងត្រូវធ្វើពេលនេះគឺរកអ្នកដែលផ្លាច់មុខម្នាក់ទៅទិញអក្សរផ្ចាំងប្តីគេរួចចាំយកវានឹងសម្បត្តិបំភ័យទៅធ្វើការប្រៀបធៀបតែម្ដង Yes madam អាអ៊ីនចាំបងដេកឲ្យអូនទៅគេងមកផ្លែតសិនទៅហើយចាំហូបអីណាខ្ញុំមិនចង់ដេកពេលបិទភ្នែកខ្ញុំចេះតែនឹកឃើញរឿងពីមុនខ្ញុំយល់ថាវេទនាណារឿងដែលកើតឡើងរួចហើយ
វាកន្លងហួសទៅហើយ ខ្ញុំធ្ងន់មែនគួរតែឆាប់ប្រាប់បងមិនគួរទុកក្នុងចិត្តអស់ច្រើនឆ្នាំអញ្ចឹងទេខ្ញុំខ្លាចច្រើនឆ្នាំហើយ មានរឿងខ្លះលាក់ទុកមិនអាចនិយាយបានពិតជាវេទនាណាស់បងយល់ជប់ប៉ះទៀតទៅព្រោះវារហែកអត់ទៅហើយទោះជាប៉ះក៏នៅតែមានស្នាមមិនអញ្ចឹងទិញថ្មីមួយទៀតទៅណាចាប់ផ្ដើមជាថ្មីរឹតតែល្អ យ៉ាងម៉េចនឹងដៃបងយ៉ាងម៉េចនឹងហ៎ មិនអីទេមករយៈនេះបងតែងតែអញ្ចឹងរហូតប្រហែលជាបងសរសេរអក្សរច្រើនពេករឹតប្រេងតិចទៅវាអស់អីហើយណា ប៉ាម៉ាក់ អាជី ឆាប់ងូតទឹកហើយសម្រាប់មកផ្លែទៅមកហូបចិត្តរួចហើយ ហើយការងារនិយាយដល់ណាហើយ សម្រាប់ហើយថ្ងៃក្រោយនឹងទិញទំនិញបានថោក ប៉ាកែមែន មែនណែលុយរកមិនចេះអស់ទេកុំគិតតែពីការងារគិតពីសុខភាពខ្លួនឯងផងណា ខ្ញុំដឹងហើយលោកប៉ាឆ្នាំនេះក្រុមហ៊ុនជើងរកលុយបានចឹងនាំប៉ាម៉ាក់ទៅដើរលេងក្នុងពេលនេះគួរតែទៅអឺរ៉ុបទៅល្អទេ អើយទៅដើរលេងជុំគ្រួសារទៅណាក៏បានដែរទោះជាទៅនៅកោះឃ្លីមកជប់ក៏សប្បាយចិត្តដែរមែនទេ មែនហើយ អើយមើលអក្សរហ្វូនេះទៅកាន់តែយល់ថាខ្លួនឯងសរសេរបានស្អាតមើលចុះគំនូរទាំងអស់នេះធាត់ទៅលុកទៅលុនដោយគ្រួសារពួកយើងអញ្ចឹងមើលទៅពោពេញដោយក្តីសុខ អ្វីត្បិតអ្នកសរសេរសម្បត្តិជានាងបានបិទបាំងទម្លាប់ការសរសេរគេមែនតែដែលធម្មតាអក្សរគេមានស្ទាយខ្លួនដូច្នេះឲ្យតែយើងចាប់អារម្មណ៍បន្តិចនឹងមានចំណុចរួមមួយដូចជាអក្សរតៅដែលនៅក្នុងសម្បត្តិនៅខាងឆ្វេងនិងអក្សរយើនៅផ្ដិតខាងស្ដាំអញ្ចឹងគំនូរជីទូកគឺវាដូចគ្នាហើយមកមើលមកតក់នៅលើអក្សរពូនិងមកតក់នៅលើអក្សរស៊ីញនេះទៀតទៅកម្លាំងសង្កត់វាគឺដូចគ្នាចុងក្រោយមនុស្សម្នាក់អាចសរសេរអក្សររវាងគំនូសហើយនិងគំនូនឹងមានការទុកចន្លោះទទេខ្លះម្យ៉ាងការទុករបស់ម្នាក់ក៏ខុសគ្នាដែរមានភាពធំតូចខុសគ្នាតែអក្សរយិននៅខាងក្នុងសម្បត្តិនិងអក្សរដែលនៅខាងស្ដាំបិទតែទំហំខុសគ្នាតែចន្លោះនៃអក្សរទាំងពីរនេះគឺវាមានទំហំដូចគ្នា បានន័យថាអក្សរពីផ្ទាំងនេះមិនថាកម្លាំងរៀងអក្សរនិងចន្លោះទីសុទ្ធតែស្តៀងគ្នាពួកយើងមានហេតុផលជឿថាវាគឺជាអក្សរមនុស្សតែម្នាក់ អញ្ចឹងអាចបញ្ជាក់ថាសម្បត្តិដែលមានឈ្មោះថាបងថំពិភពគុណនេះគឺប្តីចាំងមានអ៊ិនឈ្មោះហ្វូជាហួយជាអ្នកសរសេរហើយឯង 最終誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看如幻覺，誰像被騙魔，線索越天網蓋塵灰煙幕，得知離開消失感覺。